ដោះមានជ័យបន្តិចបាទពាក់ព័ន្ធនឹងគេថាការល្បីល្បាញនិយាយមួយថាល្បីល្បាញមែនតើបាទនៅខេត្តឧត្តរមានជ័យយើងនោះបាទនិយាយដែរបាទគឺរឿងគេថាមេឈ្មោះឈើកញ្ញូងបាទមានអីគេនិយាយម៉ាយបាទមេឈ្មោះឈើក្រញូងដល់ល្បីល្បាញខេត្តឧត្តរមានជ័យមេឈ្មោះឈើក្រញូងដល់ល្បីល្បាញអ្នកស្រីវៀងធីម៉ៃហៅយាយម៉ៃគុកដាក់មិនជាប់បានយូរទេចេញភ្លាមបាទចេញភ្លាមធ្វើផ្លែព្រោះមាន4ខ្លះនៅពីក្រោយខ្លាំងណាស់ឥឡូវនេះវៀងធីម៉ៃហៅយាយម៉ៃបានចេញពីពន្ធនាគារខេត្តឧត្តរមានជ័យហើយមេឈ្មោះឈើក្រញូងដល់ធំប្រចាំស្រុកអន្លង់វែងគុកដាក់មិនចេះជាប់ទើបតែចេញពីគុកបានប្រមាណថ្ងៃចាប់ផ្ដើមផ្អើលខេត្តឧត្តរមានជ័យទៀតហើយដោយសារមានទាហានម្នាក់ឈ្មោះជួនពាក់ស័ក4កលាស់ឈរជើងនៅកងពលលេខ6ជាប្តីរបស់យាយម៉ាយផងកាងផងប្រជាពលរដ្ឋនៅស្រុកអន្លង់វែងសូមសំណូមពរដល់អាយដាមសាយសំអាលបាទរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងអាយដាមវែងសុខុនរដ្ឋមន្ត្រីក្រសួងរុក្ខាប្រមាញ់និងនេសាទមេត្តាចាត់វិធានការផងបើពឹងលើមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានយាយម៉ាយនឹងដាំបាយឲ្យស៊ីរួចអស់ហើយបាទគាត់និយាយចឹងបាទគាត់ថាជួយចាត់ធានការផងយាយម៉ាយយាយម៉ាយហ្នឹងក៏មន្ត្រីនៅក្នុងខេត្តទាំងអាម៉ាម៉ានហ្នឹងដែលពាក់ព័ន្ធប្រហែលជាគាត់ដាំបាយឲ្យស៊ីហើយអស់ហើយបាទចូលមានលោកសាក់4កន្លះនៅក្រោយខ្នងហើយណាធ្វើអីចេះបាទតែស៊ីបាយហើយនេះតាមប្រភពពីប្រជាពលរដ្ឋបាទដែលបានដឹងរឿងច្បាស់ការហ្នឹងគាត់បាននិយាយអញ្ចឹងហើយផ្ដាល់មកក្រុមនេសាទព័ត៌មាននឹងពួកខាងទីណាំយើងដែលប្រចាំការនៅទីនោះដែរបាទបាទអញ្ចឹងសង្ឃឹមថាស្ថាប័នរបស់រដ្ឋដែលមានបញ្ហាពាក់ព័ន្ធនោះសូមកុំភ្លេចពិនិត្យមើលផងបាទដូចជាយកមកកាត់ទោសនឹងពេញទីអីសិនមិនជាប់ហើយនោះបាទសិនមិនជាប់ហើយចេញចេញហើយជាប់ជាប់ហើយចេញបាទតែឥឡូវដែរឥឡូវនិយាយម៉ាយជាប់ដែរតដែរតដែរអញ្ចឹងមានន័យថាមិនតដែរតដែរដែលធ្វើរឿងនោះធានមិនចង់និយាយច្រើនទេបើចង់និយាយដូចធានមិននិយាយម្សិលមិញទៅចុងម៉ោងអញ្ចឹងឲ្យអស់លោកស្បត់ទៅតាមសម្បត់ដែលអស់លោកចូលណាចូលធ្វើការអញ្ចឹងដល់ពេលដែលអស់លោកចូលស្បត់ហើយនៅក្នុងមានបុគ្គលមួយចំនួនមានប្រជាជននឹងឯងបាទតែគាត់ទើសពេកហើយបាទហើយដូចរឿងអ្នកស្រុកនឹងឯងបាទគាត់ទើសគាត់ថាអើបើស្បត់អស់លោកស្បត់ទៅហើយអស់លោកអត់ធ្វើអញ្ចឹងប្រជាពលរដ្ឋឬក៏អ្នកស្រុកនឹងគាត់ដាក់ទំនាយដែរទៅហើយសម្រាប់គាត់ធ្លាប់បានដែរពាក់ព័ន្ធអ្នកជាប់គុកជាប់ច្បាប់បាទថាអាអ្នកហ្នឹងអាអ្នកជាប់គុកជាប់ច្បាប់ទៅវាចេញវិញវាធ្វើតដែរតដែរធ្វើលើមុនទៀតវាហៀងលើមុនទៀតអញ្ចឹងអញ្ចឹងយាយម៉ាយហ្នឹងគឺគាត់កំពុងតែហ៊ានមែនតើបាទគាត់ថាគាត់ខ្លាចស្អីបើនៅក្នុងខែសិនអ្នកស្គាល់ឯងដាំបាយស៊ីអស់ហើយហ្នឹងហ៎កុំថាឡើយច្បាយខែដាំបាយស៊ីទាំងអស់ហ្នឹងកុំខ្លាំងមួយយាយម៉ាយបាយរបស់គាត់ហ្នឹងគឺដឹកឈើចេញទៅក្រៅមានលុយសម្រាប់បាទឲ្យលុយបាយបានន័យថាបាយទៅពេល1000ក៏បានបាទ2ហើយការលើកឡើងរបស់បងប្អូនជាពលរដ្ឋនៅតំបន់ហ្នឹងគាត់ក៏មានការបារម្ភខ្លាំងដែរពាក់ព័ន្ធនឹងយាយម៉ាយគាត់ធ្វើគោធ្វើគោធ្វើភ្ជួរធ្វើភ្លាតាមពើចិត្តគាត់ដោយសារមានលោកស័ក4កលាស់បាទលោកស័ក4កលាស់ហ្នឹងមិនដឹងគាត់ថាជាប្តីរបស់គាត់តែមិនដឹងថាពួកអីណាបាទតែយើងមិនចង់និយាយពីឈ្មោះពួកគាត់ទេព្រោះក្នុងឋានៈរបស់លោកជាអ្នកដឹកនាំផ្នែកខាងកងយុទ្ធពលខាងរដ្ឋភូមិន្ទបើយើងនិយាយតែលើផ្លូវច្បាប់បាទធំពាក់ព័ន្ធនឹងបទល្មើសព្រៃឈើយើងក្នុងនាមជាបាទសមត្ថកិច្ចក៏យើងត្រូវតែមានទោសហើយណាមានទោសធ្ងន់ជាងអ្នកដែលជាបុរាណហ្នឹងឯងបាទរាជរដ្ឋាភិបាលលោកបានលើកឡើងមកតែកន្លងមកក៏ដោយយើងតាំងពីយូរមកហើយគឺឋានៈដឹកនាំมันមានចំនួនទេបាទប៉ុន្តែស្ថាប័ននៅក្រុងព្រះរាជាអាចមានចំនួនដោយសារគាត់មិនពាក់ព័ន្ធនឹងនយោបាយគឺគាត់រស់ស៊ីក៏ប៉ុន្តែនេះបើនិយាយពីតំបន់ព្រៃឈើតំបន់ស្អីនេះកາງសិតតែអ្នកធំបាទហើយនិយាយនឹងចាប់មិនបានដែរតែចាប់មិនចេះចាប់ចេះនៅតំបន់ខ្លាំងសំបីតែអ្នកកសែតក៏មានបញ្ហារោរឿងពួតបាទហោពួតហោអីណាបជាដូចគេថាម៉ាហ្វៀបាទម៉ាហ្វៀហ្នឹងហ្មងរឿងចង់និយាយថារឿងខ្លាំងទាំងនេះគឺឲ្យច្បាប់ចាត់ការបន្តទៅហើយស្ថាប័នសាព័ត៌មានយើងបន្ត
tiết và bạn này thật sự một cách to tiết thả chờ mời dừng hãy gọi mai nơi cam thiết lo bằng nà tiết mật nà tiết hay là nhà thô dữ nâng tờ là ca xa bạn bè phòng xem xây nhất ta quạt xa ca nghiền và còn xa ca nghiền đi thôi ca nghiền nâng ba lo dạng mạch tiền.